នេះបងប្អូនថ្ងៃនេះចេញមកកាត់ផ្លែទំពាំងបាយជូរយកចែកបងប្អូនម្ដងមិញពេលម្ដាយខ្ញុំគាត់កាត់ហ្នឹងខ្ញុំអត់បានថតឥឡូវហ្នឹងគាត់កាត់ហើយហើយឥឡូវកំពុងតែលាវាលាកញ្ចប់ចកោមចកោមស្អាតស្អាតដល់ពណ៌គេឡើងថ្លាទឹកឃ្មុំឡើងស្រស់ថ្លារសជាតិផ្អែមឆ្ងាញ់ណាស់បងប្អូនអើយអត់មានក្របទេនេះពណ៌ក្រហមមិញម្ដាយខ្ញុំគាត់កាត់ទៅខ្ញុំអត់បានចេញមកថតទេគាត់កាត់អស់ទៅឥឡូវហ្នឹងកំពុងតែលានេះ នៅក្នុងកញ្ចប់កញ្ចប់អញ្ចឹងយើងខ្ចប់វាគ្រប់កញ្ចប់ទាំងអស់ដោយសារតែខ្លាចមានសត្វអីចោះតិចអីអឺមានពងមានអីណាដល់ពេលយើងដាក់ខ្ចប់អញ្ចឹងទៅវាសុវត្ថិភាពហើយវាល្អផ្លែហ្នឹងណាវាអត់មានសត្វតិចឬមួយក៏ឃ្មុំស៊ីអីកញ្ឆេកញ្ឆូតបើកអានេះមួយក្រហមល្អមែនតើណានេះនេះបងប្អូនមកចកោមមកចកោមគេល្អល្អខ្លាំងមែនតើហ្មងណា ឡើងក្រហមហើយរសជាតិនិយាយពីថាផ្អែមនោះផ្អែមដូចទឹកឃ្មុំអញ្ចឹងចាតាំងពណ៌សតាំងពណ៌ក្រហមហ្នឹងគឺថារសជាតិផ្អែមផ្អែមផ្អែមខ្លាំងមែនតើហ្មងអត់ភ័យរឿងថាអត់ផ្អែមទេផ្អែមមានតែភ័យលើសជាតិស្ករនិយាយថាផ្អែមខ្លាំងមែនតើហើយរសជាតិអាក្រហមអញ្ចេះណារសជាតិមិនត្រឹមតែផ្អែមទេវាស្រួយទៀតបងប្អូនខាំចូលមាត់ទៅស្រួយផេះផេះសនុកញ៉ាំទៀតដោយសារតែវាអត់មានក្របខាងក្នុងណាហើយអាពណ៌សនេះក៏អត់មានក្របដែរនេះឥឡូវនេះកំពុងតែប្រមូលរៀបចំទៅព្រោះអីឥឡូវវាចាប់ផ្ដើមប្រមូលផលបានហើយនេះអូចកោមគេធំធំហ่ะ មួយចកោមនេះប្រហែលជាយ៉ាងតិចក៏2ទៅ3ខាំដែរធំធំមួយចកោមហ្នឹងណានេះអូយទឹកឃ្មុំស្អាតស្អាតមែនតើហ្មងណានេះស្អាតណាពណ៌នៅខាងក្រៅស្រស់ជាងនៅខាងក្នុងទៀតហើយយើងដាំអញ្ចេះណាលក្ខណៈធម្មជាតិបងប្អូននិយាយពីថាធម្មជាតិញ៉ាំទៅដឹងសុវត្ថិភាព100%ដោយសារតែអត់មានដាក់អីទេស្រោចតែទឹកមួយមុខគត់ ដោយសារតែនៅម្ដុំខ្ញុំនេះអាកាសធាតុខែ summer ក្តៅខ្លាំងណាស់បងប្អូនចាដល់អញ្ចឹងអត់មានស្រោចទឹកទៅអត់រួចទេអញ្ចឹងធម្មជាតិហ្នឹងគេថាធម្មជាតិពិត100%តែម្ដងដោយសារតែអត់មានបាញ់ថ្នាំអត់មានប្រើជីអីទេនិយាយទៅដាំតាមរបៀបលក្ខណៈធម្មជាតិពិតពិតតែម្ដងស្រោចតែទឹកទេតាពាំងបាយជូរនេះគឺជាពូជតាពាំងបាយជូរផ្លែអឺទូចទូចអញ្ចឹងណាបងប្អូនផ្លែវាអត់ធំទេផ្លែវាប៉ប៉ុនប៉ប៉ុនមេដៃនឹងឯងចាហើយអាខ្លះហ្នឹងប៉ុនប៉ុនកូនដៃព្រោះថាពូជវាទូចទូចអញ្ចឹងណាចាហើយទៅអឺផ្លែហ្នឹងគឺអត់មានក្របទេគេអត់មានក្របសំណុកញ៉ាំណាយើងញ៉ាំអញ្ចឹងក៏ឆ្ងាញ់យើងយកទៅធ្វើតំណាប់តាពាំងបាយជូរអូយលេខមួយតែម្ដងបងប្អូនហើយយើងលាងទឹកយើងរើសឲ្យស្អាតទៅណាយើងដាក់សម្ងួតវាទៅនិយាយពីថាឆ្ងាញ់ខ្លាំងមែនតើហើយ ញ៉ាំឲ្យរស់ទៀត យ៉ាអូតំណាប់តាពាំងបាយជូរបើសិនធ្វើហើយអត់អួតទេបងប្អូននិយាយថាទិញនៅគេអត់ឆ្ងាញ់ដូចរបស់យើងធ្វើទេតាពាំងបាយជូរនេះបងប្អូនយកទៅធ្វើតំណាប់ឆ្ងាញ់ខ្លាំងមែនតើនិយាយថាអឺរសជាតិឆ្ងាញ់ហើយអ្វីដែលសំខាន់យើងធ្វើខ្លួនឯងអញ្ចឹងគឺថាស្អាតបងប្អូនចាហើយយើងយកតាពាំងបាយជូរល្អល្អអញ្ចឹងទៅធ្វើតំណាប់ហើយនិយាយពីថារសជាតិឆ្ងាញ់ហើយយើងទុកបានយូរណាស់ចាហើយអ្វីដែលស្រួលញ៉ាំមែនតើដោយសារវាអត់ក្របខាងក្នុងដល់ពេលយើងយកមកញ៉ាំស្រស់អញ្ចឹងក៏ស្រួលញ៉ាំអឺនៅពេលដែលយើងយកទៅធ្វើតំណាប់រួចហើយក៏អត់មានក្រៀតក្រៀតក្នុងមាត់យើងដែរដោយសារតែវាអត់មានក្របហ៎និយាយទៅទិញគេអត់ដូចយើងធ្វើខ្លួនឯងទេគ្រាន់ថាពេលដែលធ្វើតំណាប់ប្រើពេលវេលាយូរណាស់បងប្អូននៅអង្គុយរើសមួយមួយលាងសម្អាតនឹងហើយយកទៅសម្ងួតបំតែស្ងួត24ម៉ោងលើ24ម៉ោងណាចាប៉ុន្តែបើស្ងួតហើយបើចេញជាតំណាប់ហើយគេថារសជាតិឆ្ងាញ់ហើយ អត់ទុកបានយូរទៀតចាទុកបានមួយឆ្នាំពីរឆ្នាំអីអត់ចេះខូចទេតំណាប់តាពាំងបាយជូរខ្ញុំធ្វើរាល់ឆ្នាំណាបងប្អូននិយាយពីថារសជាតិឆ្ងាញ់ហើយទុកបានយូរហើយល្អទៀតចាដល់ពេលយើងធ្វើខ្លួនឯងអញ្ចឹងយើងអត់មានប្រើសារធាតុរក្សាទុកអីទេបងប្អូនសម្ងួតតាមបែបធម្មជាតិតែម្ដងវគ្គនេះយើងយកទៅចែកបងប្អូនហើយនៅវគ្គមួយសាទៀតចាំបេះយកទៅធ្វើតំណាប់អញ្ចឹងវគ្គនេះយើងអឺគ្រាន់តែចែកបងប្អូនសិនទេចារូបរាងគេវាស្រស់ហ្មងណាយើងបេះភ្លាមភ្លាមអញ្ចឹងកាត់ភ្លាមភ្លាមអញ្ចឹងមើលណាតងក៏ស្រស់ផ្លែក៏ស្រស់រសជាតិនឹងក៏ឆ្ងាញ់ស្រួយល្អណាស់ណាឃើញតែទូចទូចអញ្ចឹងឯងតែនិយាយពីខំទៅផោះផោះផោះស្រួយផ្អែមពេញមាត់តែម្ដងចឹងបានថាបងប្អូនអត់មានអីជាងធម្មជាតិទេបងប្អូនអើយនេះដាំតាមរបៀបលក្ខណៈធម្មជាតិតិចច្រើនគេថាបានផ្លែរាល់ឆ្នាំប៉ុន្តែសម្រាប់ផ្លែតាពាំងបាយជូរនេះណាខ្ញុំដាំជាង20ឆ្នាំហើយបងប្អូនចាអញ្ចឹងហើយដើមវាវាវាចាស់វាយូរឆ្នាំហើយដល់អញ្ចឹងទៅយើងអត់សូវពិបាក take care វាទេយើងគ្រាន់តែស្រោចតែទឹកទៅឥឡូវហ្នឹងវាចាប់ឫសខ្លាំងយើងស្រោចតែទឹកវាទៅគឺថាមួយឆ្នាំមួយឆ្នាំសឹងថាមិនបាច់ដាក់ជីស្រោចតែទឹកហ្នឹងគឺល្អខ្លួនវាអីខ្លួនវាអញ្ចឹងហ្មងបងប្អូនចាហើយវាត្រូវអាកាសធាតុទៀតផងនៅម្ដុំខ្ញុំហ្នឹងដាំត្រូវនៅកន្លែងខ្លះដាំអត់មានផ្លែទេចាប៉ុន្តែអាកាសធាតុតំបន់ខ្ញុំហ្នឹងដូចត្រូវដាំបានល្អហើយខ្ញុំដាំច្រើនដើម។